ទស្សនកិច្ចផ្ដាមព័ត៌មានដំបូងនេះគឺជួញវិញបញ្ហានៅខាងប្រទេសជប៉ុនក្រោយពីលោកស៊ិនស៊ូអាបេល َيْ លែងចេញពីតំណែងជានាយករដ្ឋមន្ត្រីពិភពលោកគឺកំពុងតែបាននិងកំពុងតែយកចិត្តទុកដាក់នៅក្នុងការតាមដានអំពីរបတ်នយោបាយនៅក្នុងប្រទេសជប៉ុនហើយក៏ចង់ដឹងថាតើតើអ្នកណានិងអាយខ្លាយទៅជានាយករដ្ឋមន្ត្រីថ្មីបន្ទាប់ពីលោកអាបេហើយតន្ទឹមនិងការល َيْ លែងចេញពីតំណែងរបស់លោកអាបេគេកំពុងតែមើលស្ថានភាពនៅក្នុងតំបន់រួមទាំង tang tumnak tumnong rovien prateh japun chumnung sahakarot americk dai <laughs> ke barom tha vi ning aich tvoe aich paspor nu avay da samkhan bantham tiet pek pwon ta ning reung rae dai ke kampong ta chang dang chumveng neak snong damnai bontop pi lok abe srob pe da lok abe ban leuk lang tha damnai nitiyaram mantrey thmey mon thot ler ruk lok nu te គេក៏បានមើលឃើញអំពីបកគលចំនួន5រូបនៅក្នុងជួរគណៈប្រជេតភិដ្ឋបតីសេរីរបស់លោកអាបេអាចតំណងជានឹងคล้ายទៅជានាយរដ្ឋមន្ត្រីថ្មីគឺជាបកជនដែលគេសម្លឹងមើលថានឹងអាចមានគុណសម្បត្តិនឹងអាចคล้ายទៅជានាយរដ្ឋមន្ត្រីថ្មីបើទោះបីជាបែបនេះក្ដីការស្ទង់មតិមួយបានបង្ហាញថាអតីតរដ្ឋមន្ត្រីការិយាភិបាលប្រទេសជប៉ុនគឺស្ថិតនៅក្នុងចិត្តរបស់ប្រជាពលរដ្ឋជប៉ុនមានន័យថាប្រជាពលរដ្ឋជប៉ុនកំពុងតែពេញចិត្តនឹងបុគ្គលលក្ខណៈរបស់រដ្ឋមន្ត្រី អតីតរដ្ឋមន្ត្រីកាភិជាតិរបស់ជប៉ុនឥឡូវនេះយើងចង់ដឹងឲ្យការតពុះស្ដារបន្ថែមទៀតអំពីបញ្ហាទាំងអស់នេះយ៉ាងណានោះសូមជួបជាមួយនឹងលោកណារីណាអ្នកតាមដានផ្នែកប្រតិការអន្តរជាតិរបស់ BTV លោកណារីណាសម្រាប់ការលៀនលែងចេញពីតំណែងរបស់លោក AB គេកំពុងតែមួយឃើញអំពីភាពស្រពេចស្រពិលជាពិសេសជុំវិញស្ថានភាពនៅក្នុងតំបន់ក៏ដូចជា អត្មាតំណងរាជវង្សប្រទេសជប៉ុននិងសហរដ្ឋអាមេរិកថាតើក្រោយការលេលែងចេញពីដំណែងរបស់លោកអាបេវាអាចនឹងកម្រាមកំហែងនៅក្នុងតំបន់ក៏ដូចជាសម្ព័ន្ធភាពរបស់ជប៉ុនជាមួយនឹងសហរដ្ឋអាមេរិកបានណាស់ខ្លះដែរ បើកឡ ोम ោគឺក្រ ாய் ពីការឡាងកណណំឡៃរបស់លោកស៊ុនស៊ូបេលើកទី2ក្នុងឆ្នាំ2012ហើយបន្តរហូតដល់ឆ្នាំ2015និងដល់ឆ្នាំ2020នេះជាស្នាដៃកឡ ोम ោគេបានមើលឃើញថាបេគឺជាប្រភពនៃស្ថេរភាពក្នុងនំប៉នក្រ ாய் ពីការឡាងកណណំឡៃជប៉ុននិងប្រទេសចិនគឺមានភាពតាមតាំងជាមួយគ្នានៅសមុទ្រចិនខាងកើតឬហៅថាកាសិនកាកុដែលចិនហៅសាទៀវយូ ខ្ល ائل នោះគឺជំរុញឲ្យមានភាពតានតឹងជាច្រើនលើកដែលកាលឆ្នាំ2012និងឆ្នាំ2013លោកស៊ិនសွာបេក៏បាននិយាយតាមទូរសាពទៅជាមួយលោកស៊ីនពី ng ហើយធ្វើឲ្យស្ថានភាពមានស្ថានភាពធូរស្បើយឆ្នាំ2018ក៏មានការកើនកម្ដៅនៅទីនោះដែរហើយការដែលការប្រស័យតាក់តងរវាងលោកស៊ិនសွာបេនិងលោក ប្រទេសជប៉ុនគឺធ្វើឲ្យស្ថានភាពមានពីពលល្អប្រសើរទោះបីជាជប៉ុននៅមានស្ថានភាពមិនល្អប្រសើរដំណាក់កាលចុងក្រោយជាមួយនឹងប្រទេសកូរ៉េខាងត្បូងពាក់ព័ន្ធនឹងបញ្ហាណាមជញ្ជាសារធាតុសំខាន់ពីប្រទេសជប៉ុនមកកាន់ប្រទេសកូរ៉េខាងត្បូងហើយសម្អាងទៅលើរឿងរ៉ាវខ្លះពាក់ព័ន្ធនឹងសម័យអតីតកាលគឺសម័យអាណានិគមដែលកងទ័ពរបស់ជប៉ុនទៅត្រួតត្រានៅកូរ៉េខាងត្បូងដែលនសិលចំហាយនេះធ្វើឲ្យដំណាក់កាលចុងក្រោយនេះគឺប្រទេសទាំងពីរគឺមានទំនាក់ទំនងមិនល្អ high two on saron bridge មិនពេញចិត្តនេះគឺទុបបីជាគេមើលឃើញអំពីកំណត់ចិត្តនិយមរបស់លោកស៊ិនស៊ូអេដែលឧសាដូចជាកាលពីឆ្នាំ2013លោកបានទៅកាន់ទីស្គាល់បូជាយ៉ូស៊ូគនីដែលទីនោះគឺតំណាងឲ្យ តែហេណទារីជប៉ុនដែលធ្វើឲ្យចិនមានការរិះគន់ថាជប៉ុនបានព្រ utter ត្រាប្រទេសចិនហើយនៅប្រព្រឹត្តអំពើខូខើដែលជាការរំលឹកដល់ភាពខូខើឯជាដើមប៉ុន្តែស្ថានភាពភ្នាក់ងារច្រើនគេមើលឃើញស្ថានភាពល្អប្រសើរតែទាំងផ្នែកសន្តិសុខនិងផ្នែកសេដ្ឋកិច្ចនិងនយោបាយក្រោយមកទៀតគឺនៅក្នុងឆ្នាំ2016ក្រោយពេលលោកណូត្រាំងបានជាប់ឆ្នោតជាប្រធានរដ្ឋតីលោកស៊ុនស៊ាវាបេគឺជាមេដឹកនាំបរទេសមុនគេឲ្យ ដែលព្យាយាមទៅជប់លោកត្រាំដែលជាປະធាននៃបដិជប់ឆ្នោតមិនទាន់បានឡើងកាន់តម្លាញទេហើយក្រោយមកនៅពេលដែលលោកត្រាំបានដកខ្លួនចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដៃគូអន្តរប្រប៉ាស៊ីហ្វិកដែលមាន12ប្រទេសគឺសហរដ្ឋអាមេរិកបានដកខ្លួនចេញប៉ុន្តែជប៉ុននៅមើលឃើញអំពី អឺ health policy សេដ្ឋកិច្ចនិងយុទ្ធសាស្ត្រក៏ទ្រំនៅក្នុងកិច្ចព្រមព្រៀងនោះជាមួយនៅប្រទេស10ផ្សេងទៀតគឺសរុប11ប្រទេសដែលបីរក្សាដំណែងនាំល្អជាមួយស្រុកអមេរិកជប៉ុនបានចុះកិច្ចព្រមព្រៀងនិងបានរួមព្រមធ្វើការជាមួយរដ្ឋបាលលោកត្រាំនឹងចុះកិច្ចព្រមព្រៀងប្រតិកម្មទ្វេភាគីដោយឡែកមួយទៀត ទុយបៃជាកិច្ចព្រមព្រៀងនោះមានលក្ខខណ្ឌចង្អៀតជាងកិច្ចព្រមព្រៀងដទៃទៀតឬក៏កិច្ចព្រមព្រៀងនៅក្នុងកិច្ចព្រមព្រៀងសេរីអន្តរប្រប៉ាស៊ីហ្វិកនោះក៏ដោយតែជប៉ុនឡើង៣បញ្ជីនិភាតតាំងជាមួយសហរដ្ឋអាមេរិកនេះគឺមើលឃើញក្នុងរឿងអតីតកាលជាច្រើនដែលជប៉ុននៅតែរក្សាទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកផងគឺនៅតែរក្សាទំនាក់ទំនងល្អជាមួយចិនទុយបៃជាចំនុះក្នុងអតីតកាលនិភាតតាំងនេះពេលថ្មីថ្មីនេះក៏ដោយក៏ប៉ុន្តែក្រោយពេលការចចាចរចៃរបស់លោកស៊ីនโซអាបេ គេនឹងមើលឃើញតាតាវាអាចនឹងគម្រាមកំហែងកម្រិតណាដោយស្របពីដែលចិនបានបញ្ចេញសកម្មភាពដែលអ្នកវិភាគចាត់ទុកថាជារឿងបង្ករឿងនៅបញ្ហាសមត្ថចិនខាងត្បូងនៅសមត្ថចិនខាងកើតសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិក បញ្ហាបង្ក្រាបនៅហុងកុងបញ្ហាតាមតាំងជាមួយតៃវ៉ាន់ក្រៃ PBA ដែលបានចាក់ចែងទៅតើនាយករដ្ឋមន្ត្រីថ្មីនឹងមានចំហបែបណាចំពោះបញ្ហាទាំងអស់នេះគេមកឃើញរឿងចិញ្ច្រានដូចជាកឡងមកភាពតាំងរវាងចិននិងសាររដ្ឋអាមេរិកដោយក្នុងនោះតកតងច្បាប់សន្តិសុខជាតិដែលក្រុងពេកាំងដាក់ទៅលើទីក្រុងហុងកុងសាររដ្ឋអាមេរិកចក្រភពអង់គ្លេសអូស្ត្រាលីកាណាដាបានចេញសេចក្តីថ្លែងការណ៍រួមថ្កោលទោសអំពី អសកម្មភាពរបស់ចិនក៏ប៉ុន្តែរដ្ឋាភិបាលជប៉ុនមិនបានចេះព្រមព្រៀងជាមួយនឹងសម្ព័ន្ធមិត្តទេដោយបានសម្ដែងនូវក្តីកង្វល់ចំពោះសកម្មភាពនេះនេះរបស់ចិននៅលើទឹកដីហុងកុងនេះបញ្ជាក់ឲ្យឃើញថាជាឯកយបដ្ឋមួយដែលរក្សាមិត្តទាំងសងខាងទោះបីមិនមែនជាសម្ព័ន្ធមិត្តស្និតក៏ដោយគឺជាទនៈទំនងទ្វីបពីផ្នែកការទូតដើម្បីបញ្ជាក់នៃការឡើងក្តៅ ហើយឥឡូវនេះគឺគេមើលឃើញថាតើអ្នកដឹកនាំថ្មីអាចនឹងដើរតាមរបត់លោកអាបេឬក៏អាចង่อมប្រទេសជប៉ុនទៅកាន់ចាក់ខុសគ្នាទៅកាន់ដឹកទឹះដៅថ្មីក្នុងកម្រិតណាហើយតំណែងទំនងជប៉ុននិងសហរដ្ឋអាមេរិកតំណែងទំនងជប៉ុននិងប្រជាប្រទេសក្នុងតំបន់នឹងដើរទៅក្នុងទឹះដៅណាដែរបាទ តំតំនឹងគេចង់ដឹងថាតើតាតានឹងខ្ល้ายទៅជានាយរដ្ឋមន្ត្រីថ្មីបន្ទាប់ពីលោកអាបេការស ْت ងបេតិមួយបានបង្ហាញថាអតីតរដ្ឋមន្ត្រីការវិជារបស់ប្រទេសជប៉ុននោះគឺជាជំរឿននៅក្នុងចិត្តរបស់ពលរដ្ឋសម្រាប់ដំណ النا នាយរដ្ឋមន្ត្រីថ្មីនេះថាតាថាវិអាចទេវិអាចមានទំនោរថាអតីតរដ្ឋមន្ត្រីការវិជារបស់ជប៉ុននោះនឹងអាចខ្ល้ายជានាយរដ្ឋមន្ត្រីថ្មីបាទតាមការស ْت ងបេរបស់ សាព័ងជាដៅរបស់ជប៉ុនគឺការប្រចាំសប្តាហ៍បានស្ទង់មតិឃើញថាក្នុងចំណោមសាធារណជនរបស់ជប៉ុនប្រជាពលរដ្ឋជប៉ុនគឺគ្រប់គ្រងលោកអ៊ីស៊ីកូរូអ៊ីស៊ីបាដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប្រទេសជប៉ុនវ័យ63ឆ្នាំនេះគឺ34%ដែលអ្នកដែលគេយល់ថាជាអ្នកស្នងតំណែងដែរនោះគឺលោកយូជីហ៊ីដេសូកា ដែលជារដ្ឋមន្ត្រីទទួលមុខតំណែងកានារដ្ឋមន្ត្រីរបស់ជប៉ុនតាំងមកឆ្នាំ2012រហូតដល់បច្ចុប្បន្ននេះគឺមានការគាំទ្រតែ14%មានន័យថា Tiếp ជាងរហូតដល់អឺ2ដងនៃប្រជាប្រិយភាពក៏ប៉ុន្តែបើយោងតាមការលើកឡើងជាច្រើនទៀតដែលការស្ទង់មតិដែរគឺលោកអឺ Ishiba តែជាអតីតរដ្ឋមន្ត្រីກະຊវងការពារជាតិនឹងមានការគាំទ្រតែ28%ទេហើយលោកសូកានេះក្រោមគេរហូតដល់11%ដែលដៃរដ្ឋមន្ត្រីកសួងការពារជាតិបច្ចុប្បន្នគឺលោកតារោកណោនេះគឺមានការគាំទ្រ15%តែយ៉ាងណាក៏ដោយក្រុមអ្នកវិភាគមើលឃើញថាអឺលោកសូកាគឺជាមនុស្សដែលទំនោរជានឹងឡើងជានាយករដ្ឋមន្ត្រីនិងជាមានដឹកនាំប៉ាក់ ល ôi សាតើលោកមានប្រជាប្រិយភាពឬក៏មានការគាំទ្រនៅក្នុងបកច្រើនប៉ុន្តែលោកមិនស័កសមសម្រាប់ការបោះឆ្នោតសកលនៅអឺចុងខែតុលាឆ្នាំ2021នោះទេដោយហេតុថាអឺក្រុមនៅវិទ្យាបានមើលឃើញថាលោកសូកាគឺទំនងជាពុំមាន អរចារិស្មាជាបារមីឬថាពំមានប្រជាប្រិយភាពហើយក៏គ្មានចាក់ខុសវិស័យដែលនាំនីវីជប៉ុននឹងឈពទៅកាន់ផ្ទៃដីថ្មីដែរបើមិនជាលោកឡើងកានតំណែងក៏បានត្រឹមតែបំពេញទៅតាមការសន្យានៃចវាយរបស់ខ្លួនតែប៉ុណ្ណោះនេះឲ្យតែមើលឃើញថាមកដល់ពេលនេះគឺមិនទាន់ប្រកាស100%ទេប៉ុន្តែក៏ណាមិនជម្រះថា បើសិនជាបោះឆ្នោតនៅក្នុងប៉ដើម្បីរើសមេប៉នឹងកាន់តំណែងនាយករដ្ឋមន្ត្រីបតគឺអាចលោកសូកាប៉ុន្តែបើសិនជាការបោះឆ្នោតសកលគឺអាចជាលោកអ៊ីស៊ីបាដែលជាអតីតរដ្ឋមន្ត្រីក្រសួងការទិញរបស់ជប៉ុននោះចា៎យើងនៅបន្តតាមដានជាបន្តទៀតដោយសារតែសេក្រារីរីការចុងក្រោយបានបង្ហាញថាការបោះឆ្នោតនៅក្នុងជួរប៉ដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនឹងប្រតិធ្វើឡើងនៅក្នុងពាក្យកណ្ដាលខេកកញ្ញាខាងមុខនេះសូមអរគុណលោករេណាសម្រាប់ការជួបរំលឹកនៅក្នុងថ្ងៃនេះចា៎បាទអរគុណ